សួស្តីប្រិយមិត្តបងប្អូនខ្ញុំនៅលីនហើយថ្ងៃនេះគឺយើងបានទទួលបានពីសម្នួរពី Pro Boy Tha បាទគាត់បានសួរថាតើ CPU អឺចំនួនទី12ខអាយ5ហើយនិង CPU ចំនួនទី7ខអាយ7មួយដល់ខាងជៀងអឺហើយគាត់បានសួរមកសម្នួរទៀតថា laptop គេដាក់ original spec ហើយនិង upgrade spec ហ្នឹងខុសគ្នាមិនដែរអញ្ចឹងសម្ពុះវីដេអូមួយនេះខ្ញុំនឹងធ្វើការឆ្លើយសម្នួរទី1របស់គាត់ហើយចម្ពោះ ច okay, so like like right ំណុចទី2របស់គាត់ខ្ញុំនឹងឆ្លើយនៅវីដេអូថ្មីអូខេអញ្ចឹងខ្ញុំចង់បង្ហាញពី website មួយដែលខ្ញុំតែងតែឆែកមើលនៅពេលណាដែលខ្ញុំចង់ដឹងពី specs របស់ CPU ឬក៏ VGA ដែលយើងហៅត GPU ហ្នឹងឬក៏ SSD RAM អីគឺយើងអាចឆែកមើលបាននៅក្នុង website នេះគឺ cpu.userbenchmark.com គឺវាមកផ្នែក CPU គាត់យើងអាចវាយ userbenchmark.com បានអាចចុចបាននៅក្នុងខាងក្រោម description នេះអូខេអញ្ចឹងចំពោះ CPU គឺខ្ញុំចូលមកហ្នឹងហើយនៅពេលណាដែលខ្ញុំចង់ធ្វើការ compare គឺយើងចុចទៅលើនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមកឆែកមើលបាន CPU ណាក៏ក៏បានដែរណាគឺដូចគ្នាឥឡូវយើងនឹងធ្វើការប្រៀបធៀបអំពី CPU Core i7 ចំនួនទី7ហើយនិង Core i5 ចំនួនទី12អញ្ចឹងវាមាន2 GB យើងយកកឡោននេះមកយើងវាយ Iseven ចំនួនទី7ខ្ញុំនឹងច្រឹះរើសយកទៅទីបជាងគេណា7700ហើយចំពោះផ្នែកខាងនេះគឺយើងយក I5 ខ្ញុំយកទៅទីបជាងគេដែរចំនួនទី12 1200បាទ12400បាទអញ្ចឹងដូចយើងបានឃើញអញ្ចឹងបាទយើងមើលទៅលើ detail គឺយើងឃើញថាខ I5 ចំនួនទី12គឺមានបន្ទុកបាញ់ឆ្មែកនឹងគឺ ចរើនជាង CPU i7 បាទ7700រហូតដល់23%ឯណោះ CPU i5 នេះគឺមានកម្លាំងខ្លាំងជាង CPU i7 ហើយខ្ញុំខ្លួនឯងសាប់ថ្ងៃមិនសិនតែខ្ញុំកំពុងតែ record នេះគឺខ្ញុំប្រើ i5 ចំនួនទី12ហ្នឹងឯងហើយបើយើងមើលទៅលើចំនួន core របស់ CPU ទាំងពីរហ្នឹងយើងឃើញថា core របស់ CPU ចំនួន i5 គឺមានច្រើនជាង core របស់ CPU ចំនួនទី7របស់ i7 ដល់ទៅ2 core ឯណោះណា គឺមានគឺមាន6ដល់ទៅ i7 គឺមានដល់4ទេព្រោះអីតាំងពីឆ្នាំ2017នៅពេលដែល Intel ចេញ CPU ចំនួនទី8បាទចំពោះ core i5 គឺចាប់ផ្ដើមមាន6 core ហើយពេលហ្នឹងគឺគេលើកទី1ហើយដែល i5 មាន6 core សំបីតា core i5 ចំនួនទី8ខ្លាំងជាង core i7 ចំនួនទី7ផងយើងអាចនិយាយពី core i5 ចំនួនទី8បន្តិច បាទខ Core i5 ចំនួន28គឺជា CPU ដែលមានម្ល័យប្រកួតប្រជែងខ្លាំងមែនទែនជាមួយនឹង CPU ផ្សេងៗទៀតដែលមាន6 core អឺមជាមួយនឹងការចាញ់ពេលដែលវាចាញ់នឹងគឺចាញ់ Core i5 ចំនួន28ហ្នឹងមានអាស៊េរីទៀតគឺ i5 8600K ដែលវាអាចឲ្យយើងហ្នឹង overclock CPU ហ្នឹងបានណា ហើយជិះលើកទី1ហើយដែលមាន6ខទៅលើ CPU អញ្ចឹងចាប់តាំងពីពេលនេះមក Core i5 គឺខ្លាំងហ្មងហើយជាបတ်ចិត្ត CPU ជា CPU ដែលមានតម្លៃទៀបហើយមានកម្លាំងខ្លាំងសម្រាប់យើងជាអ្នកលេងហ្គេមយើងអាចទៅញោមមកប្រើប្រាស់លេងហ្គេមបានដោយងាយស្រួលរលូនហើយតម្លៃធូរថ្លៃទៀតអញ្ចឹងយើងអាចបន្តមើលចុះមកក្រោមមើលតន័យផ្សេងៗទៀតដែល website នឹងវាបង្ហាញឲ្យយើងហ្នឹងយើងអាចមើលទៅលើបន្ទុកបាញ់ឆ្មាកយើងអាចមើលទៅលើបន្ទុក Core តែគេធ្វើតេស្តទៅគឺយើងអាចមើលសំបីតាបន្ទុកវាក៏ឡាក៏ខ្លាំងជាង i7 ដែរចំនួនទី7បាទអញ្ចឹងយើងយើងគិតមើល CPU ចេញឆ្នាំ2022ហើយនិង CPU ចេញឆ្នាំ2017តាំងពី3 5ឆ្នាំមុនបាទអញ្ចឹងវាខុសគ្នាឆ្ងាយខ្លាំងហើយយើងអាចសន្និដ្ឋានថា i5 គឺខ្លាំងជាង i7 ចំនួនទី7រហូតដល់មក40%យើងអាចថា40%ចុះកម្លាំងរបស់វា បាទសំបីតំបន្ទុយកទៅ overclock ក៏ខ្លាំងជាងដែរបាទគឺខ្លាំងជាងឆ្ងាយហ្មងបាទហើយបើសិនជាអ្នកទាំងអស់គ្នាចង់ build PC គឺខ្ញុំណែនាំឲ្យប្រើប្រាស់ CPU ដែលនៅក្នុងចំនួនថ្មីអានឹងគឺវាខ្លាំងជាងបច្ចេកវិទ្យាវាល្អជាងអូខេអញ្ចឹងអ្នកទាំងអស់គ្នាបានដឹងហើយហើយឆ្លើយទៅនឹងប្របយថាដែលបានសួរសំណួរនេះគឺអកុសលច្រើនមែនទែនដែលមានចម្ងល់ឲ្យ comment នៅខាងក្រោមនឹង គាត់បានសួរសំណួរដែលថាហេតុអីបានចង់ដឹងថា i5 ចំនួនទី12ហ្នឹងគឺខ្លាំងមួយណាខ្លាំងជាងជាមួយនឹង i7 ចំនួនទី7បាទអញ្ចឹងយើងអានឃើញច្បាស់ហើយគឺ i5 ចំនួនទី12គឺខ្លាំងជាងហើយឲ្យខ្ញុំមានចម្លើយមួយទៀតសម្រាប់សំណួររបស់បុយថាបាទនៅវីដេអូក្រោយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំឆ្លើយសំណួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចធ្វើការ comment នៅខាងក្រោមអឺមិនថាពីកុំព្យូទ័រឬក៏ពីហ្គេមខ្ញុំអាចឆ្លើយបានខ្ញុំធ្វើការ អស្ចារ្យជ្រាវហើយចម្លះដឹងដល់ខ្ញុំមានគឺខ្ញុំនឹងធ្វើការឆ្លើយតបទៅដល់អ្នកនានានេះហើយអឹមយ៉ាងណាអូខេដូចជា A2 បាទអរគុណច្រើនបាយបាយខ្ញុំនឹងលេញជួបគ្នានៅវីដេអូក្រោយ